ព្រឹត្តិការណ៍ជាជនជាតិមេត្រីប្រធានសហបត៌ប្រចាំទ្វីបអឺរ៉ុបយូហ្វាបានទទួលស្គាល់ថាការរៀបចំប្រកួតផ្ដាច់ព្រ័ត្រពានរង្វាន់យូហ្វាឆេមピオンលីកកាលពីថ្ងៃទី10ខែមិថុនាឆ្នាំ2023កន្លងទៅនេះដែលរៀបចំឡើងនៅប្រទេសទូគីគឺរៀបចំមិនបានល្អនោះទេ លោក Alexander Suffering ប្រធានសព្វនក្លឹបបាល់ទាត់ប្រចាំទ្វីបអឺរ៉ុប UEFA បានទទួលស្គាល់ថាការ رياض ចំប្រកួតប្រដាល់ព្រាត់ពីពានរង្វាន់ UEFA Champions League នៅថ្ងៃទី10ខែមីតុនាឆ្នាំ2023នៅទីក្រុង Istanbul ប្រទេសตุគីនោះมันបានល្អណាស់ទេ តាមរយៈការចេញផ្សាយដោយគេហទំព័រកីឡា BBC នៅថ្ងៃទី23ខែមិថុនាឆ្នាំ2023នេះបានឲ្យដឹងថាមានរបាយការណ៍ជាច្រើនរបស់អ្នកគ្រប់ត្រួតត្រូវបានផ្សាយទៅ YouTube ស្ដីពីការริគុនជំវិញការប្រកួតប្រដាល់ព្រាត់រវាង Manchester City ដែលបានជួបឈ្នះ Inter Milan តាមប្រពន្ធដដែលបានបញ្ជាក់ដែរថាមតិរិគុណភិជាជ្រានគឺផ្ដោតសំខាន់ទៅលើបញ្ហាការកកស្ទះចរាចរណ៍នៅពេលពួកគេបានបង្ខំចិត្តធ្វើដំណើរផ្លូវឆ្ងាយផងដែរទំរំទៅដល់កន្លែងឋានប្រគួតនឹងការចាត់ចែងពីកន្លែងឋានដោយការស្រេចទឹកផងដែរយ៉ាងនេះក្ដីលោកសា فر ិនក៏បានទទួលយកនៅការរិគុណនិងនិយាយឲ្យដឹងផងថាគ្មានអវ័យល្អឥតខចោះនោះទេលោកក៏បានបញ្ជាក់បន្ថែមថា ពួកយើងពិតជាទទួលស្គាល់ថាអ៊ីស្តង់ប៊ុលពុំល្អគ្រប់យ៉ាងនោះទេសម្រាប់អ្នកគ្រប់តរក៏ប៉ុន្តែពួកយើងក៏មិនបោះបង់នៅការតាំងចិត្តកែតម្រូវនេះដែរពួកយើងនឹងធ្វើការកែស្រួលដើម្បីឲ្យការប្រកួតប្រចាំព្រាត់លឿនៗទៀតកាន់តៃប្រសាឡើងកន្លងមកសាពន្ធយូហ្វាក៏ឆ្លោះបានចេញមកសំទោសជាសាធារណៈផងដែរក្រោយពេលហាមខាត់អ្នកគ្រប់តរក្លឹបហងក្រហមលីវើពូលមិនអើចូលក្នុងកីឡាឋានតាមរយៈការ ປັບປຸງອຸສມານបង្ហូរຕຶກພານິດຕາມទៀតផងການເຫຼງວຽກຝ່າຍປ្រອດទៅທີ່ក្រុងປາຣີប្រទេសបារាំងຊ្នាំទៅពេលជួបກົມສະປາຍຣີລມາດຣິດນູ